ជួបស្ដីបាទថ្ងៃហ្នឹងគឺជាថ្ងៃអាទិត្យមកលេងឡើងលេងលើស្ពានកោះគូខេត្តព្រះសីហនុកំពង់សោមស្ពានហ្នឹងផងដែរគឺគេបើកឲ្យលេងតែអាទិត្យទេអាទិត្យឡើងលេងបានតែថ្ងៃយីមួយអាទិត្យគឺថ្ងៃអាទិត្យចឹងថ្ងៃហ្នឹងអាទិត្យខ្ញុំមកធ្វើការខ្ញុំនាំគ្រួសារខ្ញុំមកលេងលើស្ពានគឺឲ្យថ្ងៃអាទិត្យគឺមនុស្សច្រើនមែនតើគឺមានបងប្អូនយើងគាត់មកឡើងលេងមើលទេសភាពមើលទឹកសមុទ្រhello នឹងមកលេងស្ពាន